ទុកសោកនៃការបាត់បង់វាធ្វើខ្ញុំអង្រួននៅក្នុងចិត្តខ្ញុំឈរសំឡឹងរួមធំមិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់ក្នុងចិនឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡំសង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបខ្ញុំនៅទីនេះមានអារម្មណ៍ដូចជាឯកាចិនខ្ញុំស្រយំខ្ញុំពិបាកពិចារណាពីពរនាមពីមិនកប់យោបល់ក្នុងចិន្តាថប់ដង្ហើមដល់មិនរួចខ្ញុំគិតដល់អ្នកណាតែខ្ញុំស្រវឹងរៀបបង្ហូរទឹកនេត្រាពេលដែលខ្ញុំបានលឺខ្ញុំច្របល់ក្នុងអរ៉ារឿងនៅខ្ញុំមិនព្រមកិនរឿងដ៏សែនអនិច្ចាមិនភិតជាទីស្រឡាញ់ឃ្លាតឆ្ងាយពីកាយានាងគឺជាមិនគឺជាស្នេហ៍ជាបេះដូងក្នុងគ្រួសារនៅពេលនេះមករុំនាងបាត់សម្លេងឆ្លប់វាចាបាត់បងអង្គការស្រមៃធ្លាប់សង្ឃឹមធ្លាប់ប្រាថ្នាបាត់វេលាដែលធ្លាប់ក្បែរសល់តែអនុស្សាវរីយ៍ឈរសំឡឹងរួមធំមិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់ក្នុងចិនឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡំសង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបពេលដែលមិនលឺអារឹកខ្ញុំសែនតក្រហល់ដំនឹងដល់អនិច្ចាដំនឹងដល់អកុសលមិនសម្លាញ់ខ្ញុំសម្លំដូចរនានឹងថ្នល់គ្រោះថ្នាក់ចរាចរណ៍ដែលពួកយើងស្មានមិនដល់ក្រុមគ្នារំពឹងស្មានរសានទាំងភ័ណ្ឌដែលទៅកាន់មន្ទីរពេទ្យចូលបន្ទប់សង្គ្រោះបន្ទាន់អ្នកម្ដាយស្រត់ទឹកភ្នែកក្នុងចិត្តខំបន់ស្រន់អោកូនអ្នកម្ដាយសូមរួចពីទុកតួនទាំងមកក្រៀមក្រំគ្មានអ្នកណាអាចញញឹមម្នាក់ស្រត់ទឹកភ្នែកហាងបេដោយភ្លៀងរលឹងសំឡឹងទៅមាត់ទ្វាររងចាំស្ដាប់ដំណឹងលោកគ្រូពេទ្យរវីក្បាលបានន័យថាអស់សង្ឃឹមខ្ញុំឈរសំឡឹងរួមធំមិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់ក្នុងចិនឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡំសង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបបានសិនជាអាចចង់ឲ្យពេលវេលាត្រឡំមកជួបជុំមិត្តភក្តិសង្សារសំណំពុំយើងសនិទ្ធនាងពេលខ្លះគេយល់សមហើយសុបិនររៀបរេចង់ឲ្យគ្រប់យ៉ាងត្រឡំសង្សារឯងនាងបង្ហូរទឹកនេត្រាទាំងភ្នែកដ៏មានតម្លៃនាងសម្រង់ព្រោះអ្នកណានាងថាឯងខ្វះសម្ដីពីដែលធ្លាប់សន្យាមានរូបអូនជាដង្ហើមយើងទាំងពីរនឹងរៀបការនៅសល់ពេលពេញណាយមិនទាន់បាននិយាយរឿងខ្លះមិនទាន់ធ្វើរឿងដែលយើងធ្លាប់ស្រមៃអនុសាសន៍មើលកំណរកុំចុកក្នុងហារតីហើយអ្វីក៏ដាច់ចិត្តចាក់ចេញទៅទាំងអាឡ័យឈរសំឡឹងរួមធំមិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់ក្នុងចិនឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡំសង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបមិននេះស្រមៃអធិដ្ឋាននៅក្នុងចិនបួងសួងលោកទេវតាសូមឲ្យជួយរក្សាមិនបែកគ្នាវេលានឹងទុំថាប្រវិខិនមិនកិតតែមួយថ្ងៃគឺជាមិនមួយជីវិតជាជីវិតទុកលោកគេក្នុងលោកការរួមមួយឆាជីវិតមានវេលាយូរប៉ុណ្ណាកើតចាំងឈឺស្លាំងគឺជារឿងធម្មតាពេលមួយឃ្លាទុកខាងអនិច្ចំអនត្តានេះជាចម្រៀងខ្ញុំសរសេរជូនទៅមិនដែលខ្ញុំគោរពស្រឡាញ់ខ្ញុំរាប់អានមួយជីវិតអស់វេលានឹងអាចជួបក្រុមយ៉ាងជាអាដីពុំយើងនៅទីនេះនឹងនឹកអ្នកមួយជីវិតហើយក៏សូមអធិដ្ឋានដល់មិត្តដែលបានឃ្លាតទៅគ្មានពេលវេលានឹងត្រឡប់ហើយពួកយើងនៅទីនេះនឹងដឹកដល់ឯងអស់មួយជីវិត